កាន់តែអាណិតមុនទទួលមរណភាពគ្រូពេទ្យទាហានរូបនេះបានផ្ដាំផ្សារជាលើកចុងក្រោយប្រមាណម៉ាត់ទៅកាន់កូនកូនបែបនេះដោយដែលប្រិមិត្តបានជ្រាបហើយនៅល្ងាចថ្ងៃទី9ខែឧសភាឆ្នាំ2021មានដំណឹងគួរឲ្យសោកស្ដាយមួយពីកូនរបស់គ្រូពេទ្យទាហានម្នាក់ដែលគាត់សកម្មក្នុងការជួយពលរដ្ឋខ្មែរក្នុងសម័យ COVID-19 ដោយលោកបានទទួលមរណភាពដោយសារតែជំងឺប្រចាំកាយនិងឆ្លង COVID-19 ទៀតជាស្ដែងកូនរបស់លោកមានគណនី Facebook ឈ្មោះថាកូននីសាបានពោលពាក្យថាលោកឪពុកកំសត់កូនអើយលោកផុតទុកហើយលោកលាពួកយើងរហូតហើយប៉ាលះបង់ណាស់លះបង់រហូតតាល់តែសូនខ្លួនប៉ាលំបាកពេកហើយពួកយើងពិបាកទទួលយកណាស់ប៉ាហើយនៅមុននេះកូនស្រីរបស់គ្រូពេទ្យទាហានកំសត់ខាងលើបានទំលាយនៅសម្ដីចុងក្រោយរបស់លោកមុនលាចាកលោកទៅថាវីរៈវរៈដ៏កំសត់ពាក្យចុងក្រោយដែលប៉ានិយាយថ្ងៃមិញសូមអង្វរមកយកប៉ាទៅផ្ទះវិញប៉ាពិបាកខ្លាំងណាស់តាមរយៈសម្ដីមួយឃ្លាចុងក្រោយនេះបានធ្វើឲ្យមនុស្សគ្រប់គ្នាសម្ដែងក្តីអាណិតអាសូរនិងនឹករលឹកទៅដល់រូបគាត់យ៉ាងខ្លាំងមិនគួរណាគាត់ជួបរឿងបែបនេះសោះហើយក៏សូមបួងសួងឲ្យវិញ្ញាណខន្ធរបស់គាត់បានទៅកើតនៅក្នុងឋានសុគតិភពកុំបីឃ្លៀងឃ្លាតឡើយចំពោះអត្ថបទព័ត៌មានថ្ងៃនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា